بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على خير خلق الله نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله ثنا ني جون جو دال حديث تي 161 تو تيت. عن أبي موسى رضي الله عنه قال: احترق بيت بالمدينة على أهلها من الليل، فلما حدث رسول الله صلى الله عليه وسلم بشأنهم قال: إن هذه النار عدو لكم، فإذا نمتم فاطفئوها عنكم. رواه البخاري ومسلم. كان حديثني النبي صلى الله عليه وسلم أبراب جنغ أو جنغ ثوى برقام وجمنون أو جنغ بط របស់នេះឬក៏របស់នោះមុននឹងយើងចូលដំណេកពីព្រោះប្រការទាំងអស់ហ្នឹងវាកើតឡើងក្នុងសម័យនប៊ីសុលឡាហ៍សាឡាមទៅហើយហេតុការណ៍ហ្នឹងគឺវាមាននៅក្នុងសម័យនប៊ីទៅហើយយ៉ាងអញ្ចឹងនប៊ីសាឡាហ៍ក៏ប្រាប់យើងពេលណាដែលយើងចូលដំណេកឲ្យយើងធ្វើប្រការមួយចំនួនហ្នឹងការពារកុំឲ្យវាកើតហេតុដូចនៅក្នុងសម័យរបស់គាត់ហ្នឹងទៀតមាននៅក្នុងហាឌីសអាប៊ីមូសារ៉ាឌីយ៉ាឡោះអានហូក៏បាននិយាយថា អ៊ីហ្តារកបៃតុមបិលមាឌីណាអាឡាអាហ្លីហានៅទីក្រុងមាឌីណាមានផ្ទះមួយត្រូវបានឆេះហើយរៀលដាលឬក៏រងប៉ះពាល់ផលប៉ះពាល់ដល់អ្នកដែលនៅក្នុងផ្ទះហ្នឹងមានន័យថាអ្នកដែលរស់នៅក្នុងផ្ទះហ្នឹងក៏ទទួលរងផលប៉ះពាល់ពីភ្លើងឆេះហ្នឹង فلما حدث رسول الله صلى الله عليه وسلم بشأنهم នៅពេលដែលគេបានប្រាប់រ៉ាស៊ូលឡោះអំពីរឿងរ៉ាវរបស់អ្នកទាំងអស់គ្នានោះកាលនប៊ីមានប្រសាសន៍ថាអិនណាហាឌីហិនណារ៉ាឌូវលលកុំប៉ុន្តែភ្លើងនេះគឺជាសត្រូវរបស់ពួកអ្នកព្រោះភ្លើងវាមានប្រយោជន៍ចំពោះយើងហើយក៏វាមានគ្រោះថ្នាក់មកចំពោះយើងដែរព្រោះមនុស្ស ពេលណាដែលមិនមានភ្លើងទេគឺមិនអាចរស់នៅបានទេដោយសារមិនមានអ្វីចំអិនអាហារមិនមានអ្វីដើម្បីចំអិនទឹកណាឬក៏មិនមានភ្លើងដែលសម្រាប់ដុតបំភ្លឺនោះទេគឺពិបាករស់នៅមែនទេពិសេសបំផុតគឺចំអិនអាហារប្រសិនបើមិនមានភ្លើងយើងដាំស្លោធ្វើម៉េចអត់អាចដាំស្លោបានទេមិនមានភ្លើងមិនមានអគ្គិសនីមិនមានអ្វីទាំងអស់គឺមិនអាចរស់នៅបានទេអានឹងវាប្រយោជន៍សម្រាប់យើង តែភ្លើងក៏វាអាចបង្កគ្រោះថ្នាក់ចំពោះយើងបានដែរប្រសិនណាបើយើងធ្វេសប្រហែសបើយើងមិនការពារវាឲ្យបានល្អទេនោះអាចនឹងឆេះអាចនឹងរលាកដៅអ្វីផ្សេងៗបង្កដោយសារភ្លើងហ្នឹងគឺអាចនឹងកើតមានប្រសិនណាបើយើងមិនមានការប្រុងប្រយ័ត្នទេអញ្ចឹងនៅក្នុងសម័យនប៊ីសុលឡាហ៍អាឡៃហិវ៉ាសាឡាមផ្ទះមួយត្រូវបានឆេះដោយសារភ្លើងមានន័យថាភ្លើងឆេះផ្ទះអស់មកខ្នងនឹងបណ្ដោយ ហើយអ្នកនៅក្នុងផ្ទះហ្នឹងក៏រងគ្រោះដោយសារភ្លើងនឹងដែរហើយដល់ពេលគេប្រាប់នប៊ីសាឡាហ៍អញ្ចឹងទៅនប៊ីក៏ថាភ្លើងគឺជាសត្រូវរបស់ពួកនេះអញ្ចឹងដល់ឡានយាយមិនអញ្ចឹងណាប្រសិនបើយើងមិនការពារវាឲ្យបានល្អទេនោះវាអាចនឹងបង្កគ្រោះថ្នាក់ដល់យើងបាននប៊ីមានប្រសាសន៍តទៅទៀត ពេលណាពួកអ្នកចង់ចូលដំណេកចូលពួកអ្នករំលត់ ភ្លើងនោះទៅមានន័យថាឲ្យយើងពន្លត់ភ្លើងដែលយើងមិនឆេះហ្នឹងព្រោះក្នុងសម័យនប៊ីសុលឡាហ៍សាឡាមគេប្រើខ្លាញ់ដើម្បីបំភ្លឺផ្ទះពេលយប់ពួកអត់មានអគ្គិសនីដូចយើងឥឡូវនេះទេណាគេប្រើខ្លាញ់អាសាតគេប្រើខ្លាញ់នេះខ្លាញ់នោះដើម្បីដុតបំភ្លឺនៅពេលយប់អញ្ចឹងអាពេលដុតបំភ្លឺនៅពេលយប់ហ្នឹងអាចនឹងឆេះផ្ទះដោយសារខ្លាញ់ដោយសារភ្លើងបានដែរ ព្រោះក្នុងសម័យនប៊ីសាឡាមវាកើតមានតែហើយផ្ទះមួយក្នុងគឺឆេះដោយសារភ្លើងដុតនៅពេលយប់ហើយម្ចាស់ផ្ទះដេកទាំងអស់អញ្ចឹងនប៊ីសាឡាមក៏ប្រាប់យើងកន្លែងនេះថាពេលណាដែលយើងចង់ចូលដំណេកឲ្យយើងពន្លត់ភ្លើងអស់ទៅកុំទុកវាកុំបើឥឡូវយើងមានអគ្គិសនីណាប៉ុន្តែសម័យមុនយើងអត់មានអគ្គិសនីបបោដូចឥឡូវនេះទេសម័យឆ្នាំ 70 ឬក៏ 80 ជាងអីទីទួចហ្នឹងនៅវាមានអគ្គិសនីប៉ុន្តែវាអត់តាន់ច្រើនវាអត់តាន់គ្រប់ ទិសទីនោះទេអត់តាន់គ្រប់កន្លែងទេវាតាមកន្លែងទៅប៉ុណ្្នឹងឯងអញ្ចឹងតំបន់មួយចំនួនធំនៅក្នុងប្រទេសយើងក៏អត់តាន់មានអគ្គិសនីប្រើប្រាស់ទេក្នុងសម័យហ្នឹងទៅពេលហ្នឹងឆ្នាំ 70 ជាង 80 ឯណា
ប្រើជាគៀងប្រេងកាតប្រើខ្លាញ់យាខ្លាញ់គោមានចន្លោះមានអីអាហ្នឹងគឺប្រើក្នុងសម័យហ្នឹងណាអញ្ចឹងពេលណាដែលមិនមានការប្រុងប្រយ័ត្នទេពេលដេកបំភ្លឺទាំងអញ្ចឹងនោះដុតខ្លាញ់ដុតអីហ្នឹងអាចនឹងឆេះផ្ទះបាន តែបើយើងអាសម័យនេះយើងមានភ្លើងអគ្គិសនីយើងមានអីផ្សេងផ្សេងប៉ុន្តែវាត្រូវការការពារដែរប្រសិនបើយើងអាងថាអគ្គិសនីមិនអីវាអាចនឹងគ្រោះថ្នាក់អាចផ្ទុះសេអាចឆក់អាចផ្សេងផ្សេងគឺបង្កគ្រោះអាចបង្កគ្រោះថ្នាក់ដល់យើងម្ចាស់ផ្ទះអីណាអញ្ចឹងបានអ្នកវិសលឡោះសម័យយើងមានការប្រុងប្រយ័ត្នណាយើងមានការប្រុងប្រយ័ត្នពេលណាដែលយើងដេកហើយយើងពលុតប្រកាសទាំងអស់នឹងការពារកុំឲ្យកើតហេតុទាំងអស់នឹងទៀតព្រោះភ្លើងអឡឡ
chẳng là ta bà cát phương mà cái đau này đang bây ở dưới ở dương nước khơi chỉ cả nà hà rõm dương ở dương nước khơi thì phương đó là ta là riêng trong tốt sầm rạp đã nè bà chăng nâng trung ngay kia mà nó cứ sần thô sần thơ mình tên nơi lơ đun dơ đi tập bắn năng nơi thay bỏ lộ nó cứ cái áo khăn mình tên sần thô khăn này đó là vì sao lô hòa đi hòa sẵn bằng pháp hòa hadith mươi kết hạ nà rù cùm hà dì hì mà yu kì dù bánu ádam dù dù ôn vá hì dùn mình sà bì nà dù dù ăn mình nà rì jì hàn nằm qà lù vò lò hì in kà nà tla kà fìyà qà lì in nà hà phút dì lạ tà à lì hà bì tì sà tín vè sì tín kù lù hùn nà mì sù hà rì hà nà khóng hadith mươi sà hì hà chăng phê lương nà dương đốt sân thô sân thơ nà lơ dùn dở nì đà khlăng nâng à vì chì phnay mùi ẩm bí chất sắp này nấy nụ rộ dư hân nắm tại bọn nó phương cứ dương ảnh ách nó chết với bàn tế và sân bảo vệ cái áo khăn sân thơ sân thơ rư mưa có dương mình ách lúc này dương cho thì không phương với bàn tế nè vì cái nào chẳng ở là ta là bà cát phương mà ta bị ách với cường chẳng hay đảm bà dương nó khơi dương tiên từ bốn cứ dương tiên phải giáo chứ dương tiên phải giáo phía phương nâng dương pra dương đam slo dương đam tức dương thơ ấy xem bọn đất bổng phương ấy anh đang ham thôi là những ai thấy ban bà ta dương trông nó khơi tại phương đó là ta là tốt xâm rạp thua ả dơ tiêu nà cam đặt bà chẳng cứ sần thâu chương nên chẳng ai nè chẳng dương trâu của rốt tám bật mình chưa rồi bà Allah subhanahu wa ta'ala hai tàu bắt xong thơ phía trông ngại bàn trả ơn هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته